បរតិគុណមន្ត្រីរៀបចំដែនដីនៃខេត្តកោះកុងអនុវត្តច្បាប់មិនស្មើភាពគ្នារវាងអ្នកមានអំណាចនិងពលរដ្ឋធម្មតាបច្ចុប្បន្នរដ្ឋនោះនៅក្នុងខេត្តកោះកុងបានរីកគុណធ្ងន់ធ្ងរចំពោះមន្ត្រីរៀបចំដែនដីនគរូបនីយកម្មនិងសំណងខេត្តមួយនេះដែលបានអនុវត្តច្បាប់មិនស្មើភាពគ្នារវាងពលរដ្ឋជាប្រជាពលរដ្ឋធម្មតានិងអ្នកមានអំណាចពួកគាត់បានលើកឡើងថាសម្រាប់ពួកគាត់ដែលជាពលរដ្ឋធម្មតាគ្រាន់តែដាំសសរផ្ទះភ្លាមគឺមានមន្ត្រីចូលមកមើលច្បាប់រញ៉េរញ៉ៃបាត់ទៅហើយតែបើអ្នកមានអំណាចវិញគេមិនដែលឃើញមន្ត្រីរៀបចំដែនដីនគររូបនីយកម្មទាំងនោះហ៊ានទៅក្បែរឡើយយ៉ាងដូចជាសំណងដរឹងរបស់លោកជឹមផេងមន្ត្រីជាន់ខ្ពស់នៃស្នងការដ្ឋាននគរបាលខេត្តកោះកុងត្រូវសាងសង់រួចជាស្ថាពរដោយពុំមានច្បាប់តែគ្មានក៏គ្មានមន្ត្រីពាក់ព័ន្ធណាហ៊ានប៉ះពាល់ដែរចាចំពោះករណីសំណងរបស់លោកជឹមផេងដែលសាងសង់ដោយគ្មានច្បាប់នេះលោករស់វីរវុឌ្ឍចាប់ប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មនិងសំណងខេត្តកោះកុងបានថ្លែងចាប់ប្រាប់ ANN កាលពីល្ងាចមិញថាលោកតើទទួលបានដំណឹងពីកូនចៅរបស់លោកថាស្រុកពីស្រុកមណ្ឌលសីមាថាលោកយឹមផេងដែលជាម្ចាស់សំណងបានចូលខ្លួនមកសុំច្បាប់រួចទៅហើយចាប់បើទោះបីជាយ៉ាងណាក៏ដោយករណីនេះវានៅតែបង្ហាញពីភាពមិនស្មើគ្នាចំពោះមុខច្បាប់រវាងមន្ត្រីនិងពលរដ្ឋធម្មតាខណៈដែលមន្ត្រីមានអំណាចនិងកាន់ច្បាប់ផងនោះរំលោភបំពានច្បាប់ដោយមិនមានកំហុសហើយរឹតបន្តឹងតែប្រជាពលរដ្ឋធម្មតាគ្មានអំណាចដូចជាគេចាក៏រំលឹកថាសំណងដរឹងមាំរបស់លោកយឹមផេងមន្ត្រីនគរបាលជាន់ខ្ពស់នៃស្នងការដ្ឋាននគរបាលខេត្តកោះកុងត្រូវគេឃើញចាប់ផ្ដើមសាងសង់តាំងតែពីពាក់កណ្ដាលឆ្នាំនេះដោយពុំមានច្បាប់អនុញ្ញាតជាមួយគ្នានេះក៏ឃើញមានការចេញលិខិតផ្អាកសំណងនេះចំនួន2ដងរួចទៅហើយប៉ុន្តែសំណងនៅតែអាចធ្វើការបានទៅធម្មតារហូតដល់សាងសង់រួចជាស្ថាពរបើតាមប្រភពពីប្រជាពលរដ្ឋសំណងគ្មានច្បាប់ដូចនេះរបស់អ្នកមានលុយមានអំណាចពេលនេះកំពុងតែសាងសង់យ៉ាងអនាធិបតេយ្យពីពេញខេត្តកោះកុងដោយគ្មានមន្ត្រីពាក់ព័ន្ធណាហ៊ានក្បែរឡើយដូចជាសំណងនៅតាមបណ្ដោយឆ្នេរកោះប៉ោដែលកំពុងតែសាងសង់នៅលើឆ្នេរដែលច្បាប់ហាមឃាត់ជាដើម